អ្នកនេះមិនដឹងទេគឺរងថ្ងៃហ្នឹងគឺអ្នកនរគ្នាប្រើទៅលើអ៊ីនធឺណិតទៅវាស៊ីលុយលឿនបាទអញ្ចឹងមកដឹងនៅ3ចំណុចនេះដែលធ្វើអ្នកនរគ្នាពេលដែលប្រើទៅលើអ៊ីនធឺណិតទៅវាមិនសូវស៊ីទឹកប្រាក់មិនសូវអស់ទឹកប្រាក់ច្រើនបាទគឺសម្រាប់អ្នកនរគ្នាដែលចូលចិត្តលេងទៅលើកម្មវិធី Facebook TikTok YouTube Telegram អញ្ចឹងជាដើមទៅណាបាទគេបាទជាអ្នកនរគ្នាមកដងនៅ3ចំណុចនេះគឺពីអ្នកនរគ្នាប្រាទៅវាអាចជួយកាត់បន្ថយទៅលើការប្រើប្រាស់លើអ៊ីនធឺណិតច្រើនបាទមានន័យថាយើងប្រាទៅវាមិនឲ្យកាត់ទឹកប្រាក់ច្រើនឬក៏ស៊ីលុយលឿនអញ្ចឹងទៅណាបាទអូខេ3ចំណុចហ្នឹងគឺអ្នកនរគ្នាមិនដែរបានដឹងហើយក៏មិនដែរបានសាកល្បងដែរអញ្ចឹងឥឡូវយើងចូលទៅទស្សនាអ្នកនរគ្នាណាហើយអ្នកនរគ្នាកុំភ្លេចជួយធ្វើការ follow page របស់ខ្ញុំមួយផងឬក៏ធ្វើការ subscribe channel ខ្ញុំបាទផងណាអូខេដើម្បីទទួលបានវីដេអូបាទបន្ថែមតទៀតហើយកុំភ្លេចជួយ share វីដេអូនេះមួយផងណាបាទអូខេអញ្ចឹងឥឡូវយើងចូលទៅកាន់នេះបាទចូលទៅកាន់ Facebook សិនមកបាទបាទបន្តទៅយើងចូលមកកាន់ Facebook របស់យើងហើយអ្នកនរគ្នាចូលមកឡើង Tray 3នេះនៃ Tray 3ខាងលើនេះបាទអូខេ Tray 3ហ្នឹងណាបាទជួយលឿនពុកមកអូខេបន្តពីចុចហើយអ្នកនរគ្នាចូលទៅកាន់ setting បាទ setting ណាអូខេsetting មកបាទអូខេបាទបន្តពីចូលមកកាន់ setting ហើយអ្នកនរគ្នាអូចុចក្រោមហើយអ្នកនរគ្នាយកពាក្យថា setting and privacy ណាបាទអូខេអ្នកនរគ្នាណាយកពាក្យថា setting and privacy កន្លែងខ្ញុំគូសនៅរងឲ្យហ្នឹងណាបាទអូខេអញ្ចឹងបន្តពីយើងចុចទៅអូខេហើយអ្នកនរគ្នាចូលមកកាន់ឡែង setting នេះវិញមកបាទsetting មកណាអូខេយើងចូលមកកាន់កន្លែងចំណុចហ្នឹងមកឬក៏អ្នកនរគ្នាចូលទៅកាន់ចេះក៏បានដែរវាលឿនជាងក៏បានយើងពិបាកណាគឺអ្នកនរគ្នាចូលទៅកាន់ setting យកក៏បានដែរអូខេបាទអូខេនេះវាមកដល់ចំណុចនេះតែម្ដងចេះយើងចូលទៅកាន់ setting តោះក៏បានចូលទៅកាន់ setting and privacy ក៏បានដែរវាទៅតាមអ្នកនរគ្នាចង់ចូលណាបាទបន្តមកទីអ្នកនរគ្នាអូចុចក្រោមណាអូចុចក្រោមហើយអ្នកនរគ្នាយកពាក្យថា media មកនេះវីដេអូហ្នឹងណាអូខេអូខេអញ្ចឹងអ្នកនរគ្នាជិះលឿនហ្នឹងមកបាទបន្តមកទេអ្នកនរគ្នានេះចុះមកក្រោមអ្នកនរគ្នាឃើញពាក្យថា data server បាទ data server អញ្ចឹងមានន័យថាយើងយកកន្លែងហ្នឹងគឺពេលយើងយកទៅចំណុចហ្នឹងគឺមានន័យថាយើងប្រើនៅគុណភាពវីដេអូវិញមធ្យមបាទគុណភាពវីដេអូមធ្យមណាតែនៅកម្រិតនៅ quality វីដេអូគឺមធ្យមមានន័យថាយើងមើលទៅវាអាចថាយើងទទួលយកបានណាច្បាស់ទទួលយកបានដែលយើងអាចប្រើបានអញ្ចឹងយើងប្រើហ្នឹងគឺយើងអាចកាត់បន្ថយនៅការស៊ីអ៊ីនធឺណិតលឿនឬក៏ប្រើលើអ៊ីនធឺណិតច្រើនដែលធ្វើឲ្យកាត់ទឹកប្រាក់យើងច្រើនអញ្ចឹងណាបាទប៉ុន្តែចំពោះកម្រិតវីដេអូគឺយើងអាចមើលបានច្បាស់គួរសមដែរអូខេអ្នកនរគ្នាណាបាទហើយអញ្ចឹងសម្រាប់ Facebook យើងចូលកន្លែងហ្នឹងបាទហើយមួយទៀតយើងចូលទៅកាន់ YouTube វិញ YouTube ណាបាទហើយបើ YouTube យើងចូលទៅកាន់ channel YouTube របស់យើងហើយបាទអូខេយើងចូលទៅកាន់ profile របស់យើងណាខាងក្រោមនេះមកបាទហើយ profile របស់យើងរួចហើយអ្នកនរគ្នាអឺនេះចូលទៅកាន់ line setting ខាងលើហ្នឹងណាបាទ setting ខាងលើហ្នឹងនេះខ្ញុំគូឲ្យណាបាទចូលទៅមកបន្តមកទីអ្នកនរគ្នាអូចុះក្រោមបាទយើងរមើលបាទអូខេនេះ data saving នេះតាសេវិញណាតោះគ្នាបាទយកកន្លែងចំណុចដល់មកគេតាសេវិញអូខេបាទ
អូសំទោសបាទយើងមិនចូលឡើងអឺ data server នេះទេសំទោសណាខ្ញុំច្រឡំណានេះណាតោះនេះយកពាក្យថា video quality បាទ preference ណាអូខេយើងចូលឡើងដល់ណាបាទមិនច្រឡំតិចទេបងប្អូនអស្ចារ្យណាអូខេបាទចឹងយកចំណុចហ្នឹងណាអ្នកនរនេះចំណុចហ្នឹងចឹងចំពោះចំណុចហ្នឹងមានន័យថាយើងយកទៅលើវាទៅណាបន្ទាប់មកអ្នកនរនេះអោចុះក្រោមវាអោចុះក្រោមមកហើយអ្នកនរនេះយកពាក្យថា data server នេះ data server ហ្នឹងមកអូខេចឹងមានន័យថាពេលដែលយើងយកឡើងចំណុចហ្នឹងចឹងយើងប្រើទៅលើវីដេអូនៅលើ YouTube ទៅវាអាចកាត់បន្ថយទៅលើការស៊ីអ៊ីនធឺណិតច្រើនការកាត់លឿនច្រើនបាទការកាត់ទៅនៅអ៊ីនធឺណិតច្រើននៅពេលយើងធ្វើការបដូរទៅប្រាក់ចឹងណាប៉ុន្តែចំពោះកម្រិតវីដេអូដូចគ្នាដូចទៅនឹងខ្ញុំបញ្យល់តាក់ទងពី Facebook ចឹងគឺយើងមើលវីដេអូទៅអាចទទួលយកបានថាវីដេអូហ្នឹងគឺវាច្បាស់គួរសមដែរមិនច្បាស់ខ្លាំងពេកហើយក៏មិនអត់ច្បាស់ដែរគឺមកល្មមដូចអាចមើលបានបាទអញ្ចឹងវាជួយកាត់បន្ថយនៅការស៊ីអ៊ីនធឺណិតច្រើនឬកាត់លុយច្រើនបាទនិយាយចំវាកាត់លុយច្រើនតែម្ដងកាត់លុយដែលតាច្រើនដែលយើងធ្វើការបដូរលុយណាសម្រាប់គ្រប់ប្រព័ន្ធមិនថាមាត់ហ្វូន smart card ឬក៏ satellite ណាអូខេនេះគឺ YouTube ឥឡូវយើងចូលទៅកាន់ Telegram ទៅអស់គ្នាម្ដងទៀត Telegram ណាបាទអូខេអ្នកទាំងអស់គ្នាចូលទៅកាន់ Telegram យើងណា Telegram បាទបាទអញ្ចឹងចំពោះការបង្ហាញហ្នឹងគឺមានប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងយល់តកតងពីចំណុចពីចំណុចហ្នឹងដែលធ្វើឲ្យយើងប្រាទៅលើ Facebook ឬក៏ YouTube វាកាត់លុយច្រើនបាទអញ្ចឹងវាអាចជួយកាត់បន្ថយបាននៅការប្រាប្រាស់ទៅលើអ៊ីនធឺណិតរបស់យើងណាវាអាចជួយសន្សំបានច្រើនដែរបាទអូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងណាហើយអ្នកនរគ្នានឹងជួបខ្ញុំនៅវីដេអូថ្មីក្រោយតទៅទៀតអូខេកុំភ្លេចណាជួយធ្វើការ follow subscribe ទៅលើ page ខ្ញុំមួយផងតាមដែលទទួលបានវីដេអូបន្ថែមតទៀតណាបាទអូខេអញ្ចឹងអរគុណបាទណាអូខេបាយបាយ